ីការកាប់បំផ្លាញព្រៃឈើដែលធ្វើឲ្យដីបាត់បង់នៅកម្របអីចឹងណាហើយមួយវិញទៀតគឺតាក់តងជាមួយនឹងការប្រើប្រាស់ថង់ផ្លាស្ទិកក៏ដូចជាការបើកបងម៉ូតូឬកឡានដែលធ្វើឲ្យវាបំភាយនៅចំហាយប្រេងឥន្ធនៈអីចឹងណាបងខ្ញុំគិតថាកាប់រ៉ែអមរអាកាសធាតុគឺមានកត្តាច្រើនណាស់ទី1គឺតាក់តងទៅនឹងប្រៃឈើកាលណាតគេកាប់ប្រៃឈើគឺបណ្ដាលឲ្យផែនដីយ៉ាងក្តៅអមរអាកាសធាតុភ្លៀងអត់ទៀងមានភ្លៀងមានអីយ៉ាងទៅមួយទៀតគឺការដុតបំផ្លាញប្រៃឈើក៏ជាកត្តាមួយដែលបំពុលបរិយាកាសនៅខាងលើធ្វើឲ្យមានហើយបំរែអមរអាកាសធាតុហើយមួយទៀតគឺការផលិតនៅហើយរបស់របរទំនើបទំនើបដូចជាផលិតឲ្យរោងចក្រស្បែកជើងរោងចក្រឲ្យតែកណាត់ពួកត្បាញពួកអីហ្នឹងគឺជាការបំរែអមរអាកាសធាតុតាមរយៈឲ្យខ្សែងអូស្មានកាបូនិកដែលចេញទៅខាងក្រៅបណ្ដាលឲ្យមានភ្លៀងអាទិត្យភ្លៀងអីយ៉ាងរបស់ហើយនឹងតាមរយៈឲ្យប្រេងអន្តរជាតិដូចជាឡានម៉ូតូពេលជិះទៅមានផ្សែងមានអីចេញមកអាហ្នឹងគឺជាកត្តាដែលបំពុលដល់បរិស្ថានក៏ដូចជាបរិយាកាសនៅជុំវិញយើងដែលធ្វើឲ្យយើងអាចនឹងមានអីដៅខ្លាំងឬក៏ភ្លៀងអាទៀងឬក៏ឈឺច្រើនអីយ៉ាងបងបាទខ្ញុំគិតថាគឺអញ្ចឹងកត្តាដែលនាំឲ្យមានការប្រែប្រួលអាកាសធាតុមានដូចជាការកាប់បំផ្លាញព្រៃឈើកាកសំណល់ផ្សែងពីរោងចក្រអាចនិយាយបានថាការផ្សែងពីអ៊ីនធឺណិតពីប្រឌយន្តណាបងហើយនឹងការមិនការពារប្រតិឋានវាអាចជះឥទ្ធិពលដល់នឹងដែរយុវជនគំរូមានគំនិតច្នៃប្រឌិតធ្វើការងារសង្គមមានចំណេះដឹងនិងសិលធម៌ល្អ